ទីតាំងថ្មីពីកន្លែងរបស់សុបិន Home តោះមកមើលជាមួយនឹងខ្ញុំ ឥឡូវនេះខ្ញុំកំពុងស្ថិតនៅទីតាំងទី1តោះចូលមើលទាំងអស់គ្នា Let go. Bella Vita. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Bella Vita by Soben Home នេះគឺជាទីតាំងថ្មីរបស់ពួកយើងដែលមានពីរបន្ទប់គេងនិងមានបន្ទប់ទឹកមួយនៅក្នុងបន្ទប់នីមួយៗការតុបតែងបន្ទប់គឺលក្ខណៈ classic និង romantic ខ្លាំងតែម្ដងដែលមាន master bedroom និង single bed មួយជូនអ្នកទាំងអស់គ្នាបាននិយាយអំពីកន្លែងញ៉ាំបាយនិងកន្លែងទទួលភ្ញៀវគឺស្រស់ស្អាតខ្លាំងមែនទែនតែម្ដងមាន provide ដូចជាចានឆ្នាំងនិងគ្រឿងសម្រាប់ចម្អិនម្ហូបផងដែរអ្វីដែលពិសេសក្នុងការស្នាក់នៅរបស់លោកអ្នកគឺមានកន្លែងហែលទឹកនិងកន្លែងហាត់ប្រាណហើយទីតាំងមួយនេះដែរគឺស្ថិតនៅបឹងកេងកងជិតវិមានឯករាជ្យតែម្ដង តោះឥឡូវនេះខ្ញុំមកដល់ទីតាំងទី2ហើយមកមើលមួយខ្ញុំណា Let go. The Peak. អូវ៉ាវស្អាតមែនទែនអ្នកទាំងអស់គ្នាសម្រាប់បន្ទប់នេះដែរគឺមានការតុបតែងបែបលក្ខណៈជានៅសមុទ្របែប relax relax តែម្ដងអ្នកទាំងអស់គ្នាដែលមានជាកន្លែងអង្គុយលេងនិងកន្លែងទទួលភ្ញៀវស្រស់ស្អាតខ្លាំងមែនទែនតែម្ដងហើយសម្រាប់បន្ទប់នេះដែរគឺមានជា one bedroom និងមួយបន្ទប់ទឹកផងដែរក្នុងក្នុងបន្ទប់ការតុបតែងគឺបែប romantic មានភាពស្រស់ស្រាយបើក្រឡេកទៅមើលកន្លែងចង្ក្រានបាយវិញគឺមានជាគ្រឿងផ្សំនិងសម្ភារៈផ្ទះបាយជូនអ្នកទាំងអស់គ្នាហើយនោះដែរគឺមានកន្លែងញ៉ាំអាហារយ៉ាងធំទូលាយផងដែរ ពួកយើងក៏មាន promotion ពិសេស discount 8ដុល្លារជូនបងបងអូនអូនជាសភានារីចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ផងដែរ។